ធនាគារស្ថាបនាបានប្រារព្ធពិធីកាត់ខ្សែបូដើម្បីសម្ពោធជាផ្លូវការនៅអគារថ្មីសាខាខេត្តរតនគិរីនេះព្រឹកមិញនេះហើយនេះក៏ជាការបង្ហាញកេរ្តិ៍ឈ្មោះថ្មីនៃធនាគារស្ថាបនាខណៈបណ្ដាញសាខានៅតែបន្តពង្រីកឥតឈប់ឈរនាពេលអនាគតលោកលឹមអូនប្រធាននាយកប្រតិបត្តិធនាគារស្ថាបនាបានមានប្រសាសន៍ថាកន្លងមកដោយមើលឃើញនៅសក្តានុពលទីផ្សារខេត្តរតនគិរីដែលមានសកម្មភាពសេដ្ឋកិច្ចល្អមានតម្រូវការសេវាហិរញ្ញវត្ថុខ្ពស់ហើយក៏បានបើកការិយាល័យប្រតិបត្តិការនៅទីនោះរហូតដល់5សាខាដែលក្នុងនោះគឺមានសាខាទី1នៅទីរួមខេត្តដែលយើងកំពុងប្រកាសដាក់ឲ្យដំណើរការជាផ្លូវការនាពេលនេះជាមួយនឹងការរៀបចំអគារការិយាល័យថ្មីដែលមានការរចនាការតុបតែងនិងការបំពាក់ឧបករណ៍ទំនើបទំនើបទៅតាមស្តង់ដារសាខាធនាគារពេញលេញប្រកបដោយភាពងាយស្រួលស្អាតហើយមានសុវត្ថិភាពខ្ពស់ទាំងនេះគឺជាការឆ្លុះបញ្ចាំងនឹងការតាំងចិត្តខ្ពស់របស់ធនាគារស្ថាបនាក្នុងការធ្វើទំនើបកម្មធនាគារស្ថាបនាឈានទៅដល់ការឈរជើងកាន់តែរឹងមាំនិងនាំមកនូវសេវាកម្មកាន់តែល្អប្រសើរនិងវឌ្ឍនភាពសម្រាប់អតិថិជនគ្រប់រូបចំណែកលោកចិនជីវ័នប្រធាននាយកធនាគារស្ថាបនាសាខាខេត្តរតនគិរីបានប្រកាសថាដើម្បីអបអរសាទរដល់ពិធីសម្ពោធអគារថ្មីនៃសាខាខេត្តរតនគិរីនេះអតិថិជននៅតំបន់នេះមានឱកាសទទួលបានកាដូដូចជាឆ័ត្រកែវទឹកឬកាបូបកីឡានៅពេលពួកគាត់បើកគណនីថ្មីការផ្តល់ជូននេះចាប់ពីថ្ងៃប្រកាសនេះរហូតដល់អស់ពីស្តុកសូមបញ្ជាក់ថាធនាគារស្ថាបនាគឺជាធនាគារពាណិជ្ជឈានមុខគេមួយនៅក្នុងប្រទេសកម្ពុជាដែលមានទ្រព្យសកម្មសរុបលើស 1.3 ពាន់លានដុល្លារអាមេរិកនិងមានបុគ្គលិកបម្រើការងារច្រើនជាង 4 ពាន់នាក់មានសាខាធំជាងគេទី2នៅក្នុងប្រទេសកម្ពុជាដែលមានសាខាចំនួន171សាខានិងមានម៉ាស៊ីន ATM ចំនួន161គ្រឿងដែលមានសមត្ថភាពពេញលេញដូចជាការដាក់ប្រាក់ដកប្រាក់និងការទូទាត់ប្រាក់មានអរនេះគឺត្រូវតែ